bạn biết biết phóng viên lâu đầu tại là biết phóng viên lâu nhất miền à miền này bạn mém là kém phóng viên làm lâu nhất miền này sorry bạn sorry vậy sao này Xbox bài gì pick ban tiệt khi Xbox bài này bài gì pick ban tiệt no no oh hello lên rồi ta sao tới chơi chụp mới men ê chói bạn bỏ bé nát ca tiệt bé đã ti Xbox em nhiều nay Nolan ở đây mạnh sao Nolan nhưng mà đó Nolan khen đây nhưng mà giờ bỏ Nolan thật đó chơi nè ta chơi game này của bạn lấy đấy bây giờ chơi biết lượn viên miên là slow em nhiều nè ôm tiệt môi đang cứ thở ra mà land slot bà sân giờ Nolan ôi land slot châu từ bóng cài gì là cái này cái này đập bay ở xa xin khơi khơi nhờ chẳng như các bạn khơi ngay chúng mùi nâng hero robot chrome tiền song khen mà chẳng cứ nơi tay assassin chẳng cả lời tàng pi tật đại thế chẳng như nâng ai khơi nhau kia khoái như thế đấy và bàn tay ở đây đang tầm khán ở tầm rạp hero robot khen pha con AP brand có kim miên chúng mùi nâng phập hết hero đại crowd control riêng thông đáy nơi objective và đôi miên chúng mùi nâng Mino Valentina cái đôi chìa Teresa đại chìa phập hết hero bài frontline nơi khẳng một phập bắn dẹ vô tay mà đồ hay chẳng này khang salen cả ra chai anh nơi sau Luigi nó không kể mùi đi có qua vô đá bàn tay có trong ban chỉ mũi nâng ni vịnh vô chỉ mũi nâng vách sàn này vô mà lên với nhau không nghe tôi chỉ vách sàn này cái đó chỉ mũi tật lệ chỉ mũi nâng điểm mấy tí cỏ đá ấy bàn tay à lấy cỏ sơ miên này sơ vô mà lên dạ bao giờ ba chẳng có spa công này kia một can chấm nộp grand final slinger red chan chỉ mũi nâng falcon ap brand không nông game tp ba chẳng mạnh mạnh thanh nó cứ chỉ mũi nâng storm mister tao hà lên ta thi tao vách sàn này nó coi cái thang mũi rupee nắng ngay lên mình giống tới giống skill có sợ chúng tìm ăn chơi thì lại giờ mà ôm lên bỏ chờ lại đây chúng muốn ca tay tay cái này lấy lên tê chúng muốn ca sơn một thui thui chúng muốn phiu bỏ sẵn sàng on đi khai thì gì đang ăn mà là sao còn để tray hao vậy tay để tray nó ai quanh to ở toàn là toàn bỏ nó sập bay sẽ khen ca đừng pi môi sơn ở đây mà cái thay mà cái thay bỏ mau cái thay ban bỏ chờ lại đây cứ cho mà cái thay đó mà chạm ai prai sôm bay tao retribution bỏ ra sao là tăng bị mino min năng quanh tắc quanh đây là một năng miên tăng vì chúng muốn là valentina để slow post kia để chẳng kìm mà cho mà cái thay đây wow chỉ muốn stormy chỉ muốn là pass sri bạc quạt do leader nation trong trường mơ đi make bạc quạt đâu cho nó này tới không ở đó phải nói cái lên leader nó trong rồng nhỉ lên tam nè lên tam mình đã gió đây miền nó khơi đại siêu ray khơi đại á miền miền wow trong nhà mày lớn đi chỉ muốn là game lên tay tay lên tên là không early game phần xa ta ở sơ miền hero na đại cái chỗ này bờ na môi game miền bay pi khơi pi cầm đầu pi tập bên đây bị cast stormy phong trong nó không early game giờ anh miền chỉ muốn team fight tế và hai ai nâng team fight cả là không thua team mùi bờ mấy rám thắt ra bao cầm từng pi cứ từ từ smile khi ha experience land môi sau team fight chỉ lt rồi bờ tresla đàn nói năm mươi tiếp sau team fight chỉ môi nâng lt rồi bờ xbox đại true damage lên kê nó không game team mùi cái nào đây cất thang kê tới experience land ai bạn hà nó gọi lên tại nhà mà chúng ta đó thôi nó cam phong thâm lên ăn rô riêng mùi rô do chúng ta fuel lăng mì rắm thang sâu tao sâu spicy đây vậy rằng hero meta rưa hero signature bằng cái ba cái chiến tiệm fuel ở sông tàu flap thì gì ở lớn cái bông là bảy thrash like spider lên ai team mùi chỉ mùi nằng phim vinh đạt đại miên demand đặc sâm bay con sa chim tích lăng đã học sắp bị rồi bông người phan sư bỏ quá đó tăng được vậy trả lời cái do demand đặc demand đặc sâm ấy demand đặc sâm nó không phan sư hay demand nó không phim vinh nắng ai đi mày đặc sản sam sao bị đói tiền nắng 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 phen phen bao đi mày ao đập hẻm bị đói bao đi mày đặc sản sam sao bị đói cắt cua đòn skill thì mới thì pi thì quay pi vì nó tì bỏ chẳng ở lâu chỉ muốn nó ca vay đòn trăm thẻ cho mày mơ lini mà to nà tê cả nà đà lâu đây chỉ muốn nó ca sale của season mau mà rằng em xem giờ tao đòn cho nam chỉ muốn nó ca lột bạo một cái flat tì trộn trộn chạm môi pi bay một pram cho muốn nó tê đá sinh tài rồi pram rồi spear nó môi chọn chạm phơ đá cho muốn nó ca vay pram bạo to cho muốn nó tê đá lên ra đá môi pi bay một pram cho muốn nó ca giờ ban một kill tôi muốn một kill tê tại cho nam em to chạm rường rường nó tao to cho muốn nó ca đánh vay gì to cái ca chú tại thằng ca đòn thôi mà cái này lươn chốc chứ mà nó bật lên thì nè bà chẳng nhớ các bạn khơi nha team fight cái lại mạnh khơi mà khi ơ rẻ trrrr tật thính nó sửa ra chuộm sàn là báo cạnh nghèo bánh phập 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 tại ạp bánh ha ạp bánh ha ta thầm khăn pi ghé với nó in ấu xe nam ban lên cho mình nóng rọc chơi nè bà pi ghé thế nắng ấy ghé thì mới pick bật đáy ghé thì pi bẹt bật giờ mà chẳng ai đã sầm khăn ai tìm môi cứ nâng tại Queen Wing đột ai bị flap thì gì chẳng như vậy chẳng ai đi mấy reduction sam sao bị đói không passive sam sao bị đói không Queen Wing nên chúng mới tung một true đi mấy cả đó khi nào pet đại out thì rồi giờ tới tập pin passive rồi bỏ ai sẽ bỏ cứ true quay hay à tập vị nâng phi gì người ta bấm mình passive pin true tại tôi chẳng gói true liền nổ chẳng mơ mơ chúng mới flap thì gì mới đây khi nào pet cái bang Tesla ấy kìm mấy này chúng mới chật tốt là bay vai Tesla nâng giang tách pin rồi nâng chẳng mấy bấm mình cả bên Xbox dùng tôi chân nó đi robot rồi yes bà đang xem mấy robot bỏ cram mình bạn lên bỏ chưa thấy nào bỏ điểm nào tại chỉ tôi tới đi rốt pay pass mỗi dù nó hiện bản liền via copy pay ở pass mỗi sm và pass sm hiện sủi liền tại bờ dù nó pass kia là chơi lấy bản liền đó bờ vừa việc hay khai clang chiên sm đây
បាទអញ្ចឹងយ៉ាងណាមិញឥឡូវនេះជាមួយនឹងថោថោទី2នៅស្កាស្ពនមកក្នុងរយៈពេល7 40នាទីទៀតហ្គេមនៅក្នុង early game ប៉ះពាល់គ្នាជាមួយនឹងពាក្យសម្ដីតិចតួចប៉ុន្តែដោតរ៉ូមឺមួយទល់មួយមួយទេណាមួយជាមួយនឹងមកខៀលមិញគឺចូលទៅលើរ៉ូមឺពីការ Falcon AP Brand អញ្ចឹងដូចជាមិនសូវចំណេញអីណាណាដែរតែអ្វីដែលគាត់ចំណេញគឺចំណេញបានជាមួយនឹងថោថោទី1បាទបាទអញ្ចឹងហ្គេមនៅតែបន្តអាយ៉ាអាយ៉ាអូយអូយរូលរូលរូលមួយរូល2ក្នុងណាឥឡូវជាមួយនឹងការដកថយមួយទេតម្រង detective នៅពេលដែល detective គាត់ all in ជាមួយនឹង Nolan ណាគាត់យក Nolan មកវាយសាំងអីសបកតំណងណាបាទតែ team fight គាត់រកអីសបកឃើញហើយវាយសាំងអីសបកចាំពេលអាចទី response អាយ៉ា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 ចង់តែជាអូយស៊ីឈៀមក៏កង់ជាមួយនឹងការដក1 2 3ជាមួយនឹងការតែជាមុនពេលជិះថោថោកើតមកជាមួយមើលជាមួយនឹងខាង Slinger Legend អាចធ្វើការ recovery ឈាមមកវិញតួនដែរទេបាទពីខាង Link អាយ៉ា Link ដូចជាអត់ recall ទេជាមួយនឹងថោថោសកា spawn មកជាមួយនឹងការបាក់មុខចូលទៅម្នាក់ឯងយកតែម្ដងជាមួយនឹងការ copy grade A ដែរទេបាទពីខាងជូអត់នេះកន្លែងនេះជាមួយនឹងការវាយតេសទៅយកជាមួយនឹង Blue Boss មួយសិនមកពីខាង Kyle TZ ប៉ុន្តែជាមួយនឹងការ reset ថោថោទី2មិនខ្ចីតួនអត់ទេប៉ុន្តែមិញ flow របស់ខាង Falcon AP Brand តំណងណាគាត់ចូលធ្វើមិនខ្ចីគាត់បខំចង់ឲ្យ Ziggy អស់ជាមួយនឹង Ultimate ហើយបើមិនអញ្ចឹងទេភោកឲ្យ low ឈាមនៅក្នុងការពេលដែលថោថោទី2អាយ៉ាណប់មួយប្រាវចង់ចូលទៅ retreat តែនៅធ្វើការយកបានការ Kyle TZ លោចូលវាយមួយពីរតែជាមួយនឹងការដាក់ក្រឹបលោមកផ្លុបបាត់មកជាមួយយំស្គីមុនគេទៀតបាត់ហើយតែកន្លែងនេះជាមួយនឹងការយកបាន2រយកតែម្ដងសតឈាមម្នាក់ម្ដាយម្នាក់ម្ដាយអាំងម៉ាំងដាក់ក្បាលម៉ាំងម៉ាំងយកតែម្ដងតែរត់ចូលផងមួយលឿនជុកជាមួយនឹងបេដាសិន15%ក្នុងផងតែជាមួយមើលឯងមានការលោចូលវាយផងជាបន្តដែរទេបាត់បង់2រយក៏ដូចជាធ្លាយថោថោលគេមួយទៀតបោះអើតោះពីអ្វីរបស់សេតតងនិយាយ flow នឹងអែមតាំងពីចាក់មកជាប់ស្រែងមួយមួយមិនដាក់ចុះក្រោយលួចសតតែម្ដងពីការខែធីស៊ីបោះអាយ៉ាយ៉ាវ៉ាឡែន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 មីលីយ៉ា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 ចូលទៅក្លុកតែម្នាក់ឯងអត់មានងើលេងទេជាមួយនឹងការ copy grade A ដូចជាមួយនឹង Seki ដូចជាមួយនឹង game មុនដែរយ៉ាងណាមិញជាមួយនឹងការ rotate មកពីខាងយំយំជាមួយមើលអាចទៅជា ski ទេគណៈដូចយំ ski ទៅការដកថយមិនខ្ចីដេញវាយទេហើយ team ទី1នៅតែ Queen Wing ពី Flap TZ Damage Reduction យកមកពេញពេញ60% ទ្រូមិនក៏ខ្លាចដែរអីបោះបាទ Bruce Force អាចទី1 Bruce Force វិញបាទបាទយកជាមួយនឹង Bruce Force ឯទីមួយកណាដាឥឡូវនេះជាមួយនឹងការផ្លោះ top lane មានអារម្មណ៍នឹង game ខ្លាំងយកតែមែនតើជាមួយនឹងទឹកដៃ Super Macro បាទជាមួយនឹង replay Super Macro ទៅជា Super Macro ក៏ដូចជា Super Micro លុយសតតែម្ដងជាមួយនឹងការបរហើយលុយនេះគ្រាន់តែចូលភឹបខ្លួនឃើញមុខគាត់តបប្រយោជន៍ហ្មងបាទឥឡូវនេះនេះអ្វីខ្ញុំនិយាយកាលឡើយតែឥឡូវនេះគាត់ផុកដោ Xbox ដើម្បីវាយសាំងបែកហ្នឹងតែខ្ញុំថាតពីអ្វីរបស់សេតោយីហ្នឹងបើនិយាយណា2 step ក្រោយជួបម្នាក់ម៉ាំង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 វាយប្រាប្រាយ៉ាពេលមួយភ្លឹបរបស់សៀបយូនិយាយទៅមក step ទី1ទៅធ្វើគាត់ត្រូវវាយសាំងអីសបកឲ្យអស់បាទសិនអាចវាយដាច់ចាំពេលដែលមុនថតកាតចឹងពេលហ្នឹងអត់មានអីសបកបាក់មកគេយកអត់ទេ free យកចាំថាមិនគេលេងចឹងអត់មកគេ AP brand ចូលចិត្ត screen មួយ CFU កោណាគេ Stormy Lead MC 2024កោ V កវត្តកោ Wem កោ Wam ជាមួយនឹង Stormy Lead MC 2024ជាមួយនឹង AC ច្រើនជាងគេបាទជាមួយនឹង Every AC រហូតដល់ 10.2 បាទអញ្ចឹងយើងនិយាយទៅកាន់ game អីយ៉ាម៉ាំងប្រាវយកអាពាក់មកខាងក្រោយជាមួយនឹងការវាយចំណិតទៅសោះភ្លឹបមួយណក់មួយប្រាវយកតែប្រាប់បានមកជាមួយនឹង2ដោរួចសតជាមួយនឹងការលោតចុះវាយដល់ប៉ោទាំងងើលដែរទេកន្លែងនេះសមអ្នកម្ដាយអ្នកម្ដាយចូលបើហើយលុយរៀលអាចនឹងវាយបើអាចនឹងវាយបើអាចនឹងវាយបើស៊ីងមួយស៊ីងពីរស៊ីងបីសោះជាម្ដាយតាក់ឡាក់តាក់ឡាក់ដេកវ៉ោជាមួយនឹងការឡើងជើងចាំម្ដាយចុងក្រោយបាត់បង់ជាមួយនឹងខ្លួនឯងនេះគ្នាចេះហែងយកបានជាមួយនឹងមួយទៀតក្លត់ក្លត់មីណេកមីណេកក្លត់ហ៎ខ្ញុំមកតាន់ក្លត់ដល់លីហ្គេមមីណេក The Heck G ណាមួយមិញអត់សម័យហ៎តាមមើលជាមួយនឹង Nolan អឺលីហ្គេមមីណេករូបភាពឡើងមកនេះបងចាំមិញ Super Macro បាទតែបានមុនតែប៉ុន្តែបែរជាឲ្យជាមួយនឹង Flap TC លេង Montres ឡាននេះបើកឡើងបានអញ្ចឹងភ្លាមៗគ្នាជាមួយនឹងកន្លែងហ្នឹងមកព្យាយាមវាយបិសាវេណែបិសាវេបិសាវេនេះបិសាវេកន្លែងហ្នឹងចូលមកចែកសំណាងបិសាវេអញបិសាវេនាទីទី6មកប្រើឥឡូវចាប់ដើមទៀតហើយនេះ7នាទីលីប 6K Go ទៀតហើយបន្ទុកគៀ2ទល់នឹង9ចង់និយាយថានៅ Early Game សម្រាប់ Falcon AP Brand គាត់ដឹង Flow ចាប់កុកទៅលើ Salenga Red Titan យកចាប់កុកចាប់កុកដាក់ជុងមកឥឡូវយើងមើលរាល់ពេលដែលមាន Objective ឬមួយក៏ Team Fight ម្ដងគឺសម្រាប់ខាង Falcon AP Brand មាន 6K Go បាទបងតោហ្នឹងហើយបាទតែដល់តែមកខេខ្លះដូចគ្នាក៏ដូចជាលំពេងការ៉េ9ក៏បានចូលទៅកាន់ខាង ITC ផងដែរព្រាបព្រាបបាទត្រេសឡាងលេងបាក់ហើយដូចខ្ញុំមានចាស់ស្រុកទី3មានគួរតបែនត្រេសឡាប៉ុន្តែបាទត្រេសឡានេះគឺធំយកតែមែនតែនយកហ្មងបាទចាឥឡូវនេះមកអស់ទៀតជាមួយនឹងការចូលក្លុកទាំងងើយកតែម្ដងអត់មានខ្វាយអត់មានខ្មោលអីទេមីលៀនសល់មកគ្រាប់ជាមួយនឹងការឃ្លៀដាច់តែយកគេលេងជាមួយនឹងការផ្លើមីលែនអាចនឹងមានការបើកមុខដែរទេគណៈដូចជាមួយភ្ជូអឺតលើមអឺតលើមឃើញគេរៀងប៉ំប៉ំដែរប៉ុន្តែជាមួយនឹងក្រាមកន្លែងនេះចង់ក្រៅទៅជាបងប្អូនរបស់ស៊ីអនជាមួយនឹងវត្តមានរបស់ក្រាមយ៉ាងណាមួយជាមួយនឹងការវាយប្រាវកាមផ្លោះ top lane ជាមួយនឹងការចង់លេងប្លោះលេងប្លោះចង់គោះជាមួយនឹងត្រេតប៉ុន្តែយកគេលេងមើលជាមួយនឹងវត្តមានរបស់ខែលទីស៊ីក៏អឺតលើមអឺតលើមចាំឃ្លៀលែននឹងដូចគ្នាបាទឥឡូវនេះហ្គេមនៅ
ៅតែបន្តនៅតែអូ Voex ក៏ចូលមកបន្តទៀតពី Flap TC នេះគ្នាតែសកម្មជាមួយនៅ Team Fight មួយមួយគ្រាន់តែ Valentina មួយក៏ពី RT Xbox ចំណេញណាខាតមួយ Valentina ដែរ Xbox នឹងយកមក counter ជាមួយនឹង Flap TC counter បានហើយចំណេញ Valentina បាក់ Team Fight ទៀតមកសុំងុំយើងឃើញ Flap TC ក៏គាត់ជឿជាក់មកឃើញមាន Team Fight មកយើងឃើញជាមួយសមាជិកសាឡាងើវាយមុន Team Fight Main X មិញប៉ុន្តែត្រូវឆ្លោះដំដល់ក្នុងប៉មកតែយើងពុកចាប់មកថាទាំងងើលអត់ឯងអត់ងើលយកមកចូលបាយធ្វើដល់ប៉មលក្ខណៈគាត់ដឹងតែ Reaction របស់គាត់60%នឹងគឺឈ្នះអស់គ្រប់យ៉ាងយកបោះជំនន់ឆ្នាអស់មីត្រូវយកតែម្ដងមកកណាដល់ឥឡូវចាប់ផ្ដើមចូលជាមួយទម្រង់ទៀតអាចស្ដោះមួយផាច់អើយជំនន់គ្រូស្ដោះផ្លុំស្ដោះមួយស្ដោះពីរកណាដល់ឥឡូវជំនន់កាដោះធមីជំនន់ប្លូបោះទេចំណាំមកជំនន់ឡទីមួយកាស្ប៉ុនមកក្នុងយកពេលតាមកុកទៀតតែបោះបោះអាចមានការចូលទៅក្នុងជំនន់ប្លូបោះដែរទេបាទពីការ Falcon AP Brand 9ទល់ជាមួយ2មិនមែនជាមួយ8 2ទេចំណាំមកជំនន់កាដែរបែភាក់ងារក្រោយដោះធមមកវាយយកជំនន់ឡទីមួយអត់មានឲ្យយកយន្តសបិនយកខ្ជិលឲ្យទៅដល់ជាមួយនឹង late game អត់ចាំបាច់ដល់ late game បាយអល់ទេគេវាយគេដំគេច្រំគេធាក់គេវាយយកបាយធរនីយកតែមកជំនន់កាទូបឹងបាយថ្លៅមួយខ្ទេចកណាឡរអាចមានការបោកជំនន់ទី5ជំនន់កាស្ដោះមួយប្រាប្រាស្ដោះមួយ2 3ជំនន់ធ្វីធ្វីធ្វីស្ដោះ3ប៉ះកណាឡលើជំនន់ក្លេបផ្លាប់យកបានជំនន់ទី Monster កាផ្លោតតតែផ្ទុកដាំងសោះជាម្នាក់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 ជំនន់ការរំញីយើមួយតែចំណាំជំនន់សេគីនៅធ្វើការរួចបានជំនន់ឡជំនន់កាគប់ជួយចាំតែមកការក្រោបតែអត់ធ្វើការរថេនមកទេបាត់បងមួយជំនន់ឡតែយើងលេងមួយជំនន់មហាចោរដាស្បាយធ្វើការកោះជំនន់ផមរីខលហើយចំតនងមែនសម្រាប់សេគីបាទការស្ទីលមួយនឹងឡទី1បានទៀតបាទហើយអ្វីដែលសំខាន់ចំណេញបានជាមួយនឹងថ្រេននៅខាងលើពី Innocent អូឡតណុកយាយទៅខៃឌីស៊ីចូលរូបភាពជាមួយនឹងម្សាលហាក់ដែរហាក់ដែរម្សាលមិញអរេម្សាលមួយថ្ងៃអីហ៎ណៃណៃណៃហាក់ដែរម្សាលមិញក៏ចឹងនេះគ្នាអាមុនណងមិនណាយហើយតបៃឡតហ្វ្រីឲ្យឡតណុកបានណងហើយសិនហេរ៉ូស្ដៀងគ្នានៅឡែនមួយអាមុនស្ដៀងគ្នាមកស្ដៀងគ្នាមិនណាយចុំមកចូលរូបភាពហ្នឹងវិញមកសុំងុំសៃគីរីត្រីអបចេកទីហ្វ្រីមកសុំងុំមាញ់ធីមហ្វាយមិនតែឆ្នាំ 100% ដោយសារតែមានការវាយបាយជាមួយនឹងសាំងបាត់ត្រេសឡាតាំងពីអឺលីចឹងធីមហ្វាយគឺស្ទើរតែចប់បាត់ហើយតែគួរឲ្យសោកស្ដាយបាយជាគេខៃលួចបានជាមួយឡតចូលបានជាមួយប៉មលើក៏បានទីចូលធីមហ្វាយទៀតសោងានកំព្រៀងព្រាយយកមកតាំងពីណាហាមិនដឹងឲ្យមកតិចអាពេលលើហ្នឹងរីខលអត់តាន់3-0បាត់ហើយបាទជាមួយនឹង Innocent ចឹង Innocent បច្ចុប្បន្នការទៅចង់លោតគេវាយដល់ពងកណ្ដាលដែរសោះជិះតាក់តាក់តាក់លឹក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 យើងលេងមកជាមួយនឹងការក្រោចចង់យកជាមួយនឹងការផ្លុំមីឡេតែគេរថេនមកលឿនជោគយកតែមកជាមួយនឹងការគប់ក្តាប់ឡតសោះជិះតាក់តាក់តាក់លឹកអូយលោតតែម្នាក់ឯងតែច្រាមើជាមួយនឹងការ flash មួយ prime 100% វាយសោះជិះម្ដាយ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 អត់មានអីផៅលុយរីទេកណ្ដាលជាមួយនឹងលេងរថេនមកតនដែរទេកន្លែងនេះអត់មានជាមួយនឹងប្លូបោះចង់លោតជោគចាក់មួយយកបានជាមួយគៀលតែសោះជិះម្ដាយជាមួយនឹងការគប់ជួយតែមិននៅយកបានជាមួយគៀលចាក់រថេនដល់ស៊ីជិះទៅការដោះតយដួចមួយអេមស្រេមខ្លាំងយកមែនតើប្រកាសេគីហឺអីយ៉ាអីយ៉ាមានរឿងត្រូវចរចាគ្នាទៀតហើយទៀតហ្គេមទីមួយទៀតតម្រងហ្គេមទីមួយបាទប៉ុន្តែអ្វីដែលសំខាន់មិញ cloud load ចូលមកដូចមិនឈឺណាពី innovation ណាប៉ុន្តែឥឡូវសំខាន់ innovation ទៅដល់ level 12បើសិនថាបើសិនជាមួយស្មាបច្ចុប្បន្នការក៏អត់តន់ជាមួយនឹង super marco ដែរបើសិនថា super marco គាត់5 kill នៅក្នុងដៃហើយ level គាត់ខ្ពស់ជាងទៀតប៉ុន្តែមិញដូចមិនសម្រាប់ innovation បើសិនថាតាចូលទៅដល់5ដល់10នាទី6ដល់10នាទីមានរឿងចោចចាគ្នាបាទមានរឿងចោចចាគ្នាឯងចាប់ដើមទម្លាក់កងត្រាមកឲ្យសញ្ញេប្រាប្រាសំងាត់ទី5មិញ fail មួយបើកឆាប់មកមួយ flap ទីស៊ីកូនខ្មែរយើងគេឲ្យដសារកូនហ្វីលីពីនក៏ដសារបានដែរបាទឲ្យយ៉ាប់ទូផ្សាំងមួយទៀតបាត់ហើយនេះគេអា Sky Pizer ហ្នឹងអាសាំងហ្នឹងក៏លោតជីវិត2ក៏លោតឆ្មាណាក៏លោតលោតគ្រប់យ៉ាងលោតគ្រប់យ៉ាងនិយាយទៅឲ្យតា fatal damage វាគិតទាំងអស់បាត់ដែរថា damage ដែល enemy ត្រូវដាច់អីមកតាំងមកតាបាទបាទចឹងអីដែលសំខាន់ហ្មងគឺជាមួយនឹងហ្គេមនេះយកដឹងដូចគ្នាប៉ុន្តែគេក៏មិនក៏ shutdown បានដូចគ្នាហ្នឹងទៅលើ Super Marco តែនៅសល់ខែទី1មួយទៀតនៅសល់ខែ405មិនតោះមានអា shutdown ទេចឹងចូលទម្រង់ហ្គេមទី1គេចាប់ដើមកាប់លុយ comeback វិញ late game នេះគ្នាតែអីដែលយើងមើលទៅគួរឲ្យចាប់អារម្មណ៍គឺជាមួយនឹង Team Fight ចាប់ដើម fail flap ទី1វិញមិនបើកឆានពីដាក់ RT Freak ខងយកមកហើយយើងក៏ឃើញថាដាប់ដល់ហើយតែគាត់ក៏ថាអាននឹងដល់មកហើយអស់ខលដូចគ្នាចឹងព្រៀបបើសិនជាមានរូបភាពនឹងការឡើងម្ដងទៀតនៅទីជាងណាខណៈពេលដែល Flap Dizzy គេក៏ពោលថាត្រូវចាញ់តារ៉េស្លាំងហើយនឹងគេត្រូវខាត Hero Pool Band គាត់មួយចាញ់វិញយ៉ាបើសិនជាគាត់ធ្វើបានល្អទេគេនឹងចំណេញ Hero Pool ជាមួយនឹងការអត់ Band តារ៉េស្លាំងមួយវិញនេះគ្នាចឹងយើងជាមួយនេះគំរូជាមួយនឹង Game នេះខណៈពេលដែល Xbox ក៏ស្ថិតនៅក្នុងប្រភេទ Hero Late Game ដែរអាយ៉ាចាប់ដើមចូល Angro Real មួយផ្លឹបផ្លឹបគណៈដែរទ្រូរំលែងចាប់ដើមឡើងមកកង់កង់លោទ្រូរំលែងបីប្រាប់ការខែល TC ជាមួយនឹង Lord នេះគឺជា Lord in hand Lord ផាប់អិន Lord ផាំទៅចាឡើយនេះជាមួយការស្ដោះផ្លុំរាប់ផ្លុំសោះឈាមទឹកលឹកតែចាប់ដាំតាន់ទៅតាន់ទៅបើសិនអាច Team Defense ក៏មានច្រើនគ្រាន់បានដែរខាងក្រាមភ្យួរតែងតែព្យាយាមភោគទៅលើក្រាមរហូតបាទក្រាមរាល់ពេលដែលមកកន្លែង Lord ហ្នឹងចាំមើលតិចទៀតបាច់ជាមួយនឹងសៀននេះនេះនេះចាញ់បែកចាញ់បែកតែ Xbox Hero Late Game បង Hero ហ្នឹងបើចូលទៅដល់ថ្មឡុកទី2ទី3យើងភោគលេឈ្នះ Hero ហ្នឹងបាទបាទអត់សោះឆ្នោតពេកបងហើយអា 100% ឡើងឈាមវាច្រើនចាំអ
ាចាំទីមួយជាមួយនឹងការដំក្តាំងចាប់ទីខ្ញុំតាជាមួយនឹងការវាយនៅខាងក្រោយសំមីសោះជាម្ដាយរត់តថយលុនចុះតែយើងលេងមួយជាមួយនឹងសេគីដេញចាទៅលើខែទីស៊ីមុនគេយកតែនៅជាមួយនឹងការលេងកេះរីរើបតាមម៉ាំងខ្វាត់ដេកច្បាបណ្ដោយជាមួយនឹងការប៉ាវរឿននៅខាងបេកឡៃវេណៃតាមនៅជាមួយនឹងស្ទែនអាស៊ីង1 2 3 4 5ឡើងជាមួយនឹងជាមសមិនដាច់ទេលោតជាមួយនឹងអូស៊ីយ៉ាងណាជាមួយនឹងការនៅរយបានជាមួយនឹង200បបកាំងរ៉េតជៃអេននិយាយតែរយបាននិយាយត្រាំនេះមានអារម្មណ៍នៅចូលទៅដល់លេតហ្គេមផោកក្រាមលេងទៅហើយបន្តមកហ្គេមអាចនឹង fail នៅលេតហ្គេមនេះគ្នា200ណាព្រោះដោយសារតែយើងឃើញចាប់ដើមប្របាព្រោះអេសបងលេតហ្គេមរបស់យើងផោកវាម្នាក់ឯងអត់ឈ្នះយកហ្មងអត់ឈឺខ្លាំងតែបើសិនចូលច្រើននេះអាភ្លើងនឹងដុតមកចាំយើងច្រើននេះគឺឡើងសាំងទៅវិញច្រើននេះគ្នាបាទអាយ៉ាលេតហ្គេមចាប់ដើមលេតហ្គេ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 មមកដល់ហើយបើលើបាននិយាយពីហ្គេមនេះសេគីធ្វើរឿងពីររឿងដែលល្អល្អដូចគ្នាគឺនៅក្នុងហ្គេមទី1ទៅ lock back line នៅក្នុងហ្គេមទី2 lock back line ដូចគ្នាបាទតែគាត់ឡងហ្នឹងឯងដែលវាយនេះ flash point យកហ្មងហើយ make no variable បើចាញ់បាច់មើលមាន experiment នឹងចាំងក្លោ lock down back line ដូចគ្នា make get បានវាយយកហ្មងតែមិនសមមិននឹង curtis ziet បានវាយយកហ្មងគ្មានហ្គេមនៅបានវាយហើយលេងបានគេលេងមកដល់កោះបាទចាំឥឡូវនេះជាមួយនឹងក្លោតគឺនៅតែបន្តដាច់តែមកគៀលទេមុននឹងចេញជាមួយ Renature កណាដែរជាមួយនឹង View អត់ទាន់បានមកគៀលទេប៉ុន្តែ Goal ក៏មិនតិចដូចគ្នាបោះចាឥឡូវនេះជាមួយនឹង Goal ស្ទើរតែស្មើគ្នាលើខ្វះគ្នា 2K Goal ជាមួយនឹងការយកបានចំឡតែខាងផ្លឹបលែន Clear ដាច់ខ្ទេចខ្ទីដែរចាប់ទាញមកក្រោយតែជាមួយនឹងការវាយទៅលើអូច្បាក់កោជាមួយនឹង Open បាត់ហើយ Point ក្រាស់កណាឥឡូវជាមួយនឹងការបាញ់ប្រាំវាយ Clear ជាមួយនឹង Lord យកតែម្ដងឯងមានការចង់ចូល End Game ដែរទេ Flat TC មានជាមួយពីរទេដល់ Sing 1 2 3 4 5ជាមួយនឹងការលោតទាំងប្រាំលោតចូលមកប្រៃ100%ស្វាតែយ៉ាងណាមកជាមួយនឹងមានជីវិត2សោះជាម្ដាយជាមួយនឹងការចង់វាយទៀតដែរទេកន្លែងនេះសល់តែប្លោតមួយតែប៉ុណ្ណោះអត់ថយក្រោយវាអត់មានមីនទេអយយអយយអយយ B នឹង End Game បានតែខ្ញុំអត់ដែរចេះតែខ្ញុំបានយ៉ាងចឹងអាយ៉ាមីនមកទៀតបកទៀតអាយ៉ាមីតតែគេនៅសល់ Cloud គេនៅសល់ Cloud ដែរគេនៅសល់ Cloud ដែរតែមានជាមួយយំស្គីនៅចិត្តនឹងកណ្ដាលជាមួយនឹង Cloud ចិត្តគូដល់ជាមួយនឹងភ្ជួរវាយជាមួយនឹងការបាញ់ប្រាយកតែម្ដងតែក្លែកនេះលោតចូលវាយមួយប្រាជាមួយនឹងការ Flash របស់មួយសល់ជាម្នាក់ដែរម្នាក់ចូលផៅលឿន Super Marco បាញ់ទៅប្រុសស្រីតែបាត់កខតិចតែ In Pay បណ្ដោយសំអ្នកឯងចុងក្រោយពីការខែទីយ៉ាមានការ End Game យកសល់ជាមួយទឹកឡើងទៅឡើងកាត់មួយចានមួយតែវាយទៅយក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 ដល់មួយបៀងប្រាដាច់មាននឹងខ្ទេចខ្ទីអាលីឲ្យលោតឡើងឲ្យក្រោយផ្សាតែនៅសល់តែម្នាក់ឯងតែម្ដងហ្គេមនេះអាចនឹងបន្តការ End ដែរម៉ាក់ប្រៅ Web Out កណ្ដាលកាត់មកផ្កាផ្លើទី4លោតម៉ាក់ឲ្យដល់ពីអញូតែបាក់ទៀតខ្ទេចចេញម្នាក់គឺបានទៅលើ Slinger Red Giant លទ្ធផល1ទល់នឹងស្មើទល់ទៅបាននេះគ្នាជាមួយនឹងហ្គេមមួយនេះអីដែលសំខាន់ហ្មងគឺអូអូជ័យជំនះមួយនេះគឺជាជ័យជំនះមួយដែលក្រុមទី2បានបញ្ចេញអា100បន្ទុកត្រាប់ដូចគ្នាហើយចាញ់ទៀតអញ្ចឹងជាមើលថាបើ Falcon នៃ2ប្រាមានត្រាប់ថ្មីលេងមិនគេទេអាចនឹងអស់បាទអាយ៉ាអាយ៉ាឥឡូវបើយើងមើលទៅលើនៅក្នុងហ្គេម Early Game សម្រាប់ខាង Falcon AP Brand គាត់តែងតែធ្វើបានល្អ Let's go 6 7គេរហូតតែអ្វីដែលសំខាន់នៅក្នុងហ្គេមមួយ